នៅឧត្តមសេនីយ៍ហេងប៊ុនហៀងអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនិងឯកឧត្តមបណ្ឌិតជាម្ចាន់សោភ័ណអភិបាលខេត្តត្បូងឃ្មុំព្រមនឹងប្រតិភូអមដំណើរអភិបាលរងខេត្តកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទអភិបាលស្រុកប្រធានមន្ទីរពាក់ព័ន្ធនៅព្រឹកថ្ងៃទី5ខែឧសភាឆ្នាំ2020នេះបានចុះពិនិត្យទីតាំងត្រៀមរៀបចំពិធីបុណ្យសពនិងតាមដងផ្លូវដែលត្រូវដង្ហែសពអ្នកឧកញ៉ាប្រិតមហាឧបាស
ប្រាំមួយខែមេសាឆ្នាំ 2020នេះដើម្បីប្រារព្ធពិធីបុណ្យទៅតាមប្រពៃណីសាសនា ក្នុងដំណើរចុះត្រួតពិនិត្យទីតាំងប្រារព្ធពិធីបុណ្យសពនោះនាយឧត្តមសេនីយ៍ហេងប៊ុនហៀងបានបើកកិច្ចប្រជុំពិភាក្សាផែនការបែងចែកភារកិច្ចលំអិតនៃការទទួលខុសត្រូវក្នុងដំណើរនៃការដង្ហែសពនិងកម្មវិធីប្រារព្ធពិធីបុណ្យសពតាមប្រពៃណីសាសនាដើម្បីធ្វើយ៉ាងណាឲ្យការប្រព្រឹត្តទៅធានាបានសន្តិសុខសុវត្ថិភាពសណ្ដាប់ធ្នាប់ជូនថ្នាក់ដឹកនាំក៏ដូចជាកម្មវិធីបុណ្យទាំងមូលប្រកបដោយភាពរលូននិង ជោគជ័យ សូមជម្រាបថាអ្នកអុកញ៉ាព្រឹទ្ធមហាឧបាសិកាធម្មញ្ញវិវឌ្ឍនាប៊ុនសៀងលីត្រូវជាមេដាក្មេករបស់សម្តេចតេជោហ៊ុនសែនជាមេដាបង្កើតសម្តេចកតិព្រឹទ្ធបណ្ឌិតបុរាណីហ៊ុនសែនបានទទួលមរណភាពនៅថ្ងៃច័ន្ទ13កើតខែពិសាឆ្នាំជូតតោស័កពុទ្ធសករាជ2506ត្រូវនឹងថ្ងៃទី4ខែឧសភាឆ្នាំ2020វិលៀមម៉ោង2និង12នាទីទៀបភ្លឺក្នុងជំនមាយុ96ឆ្នាំ ដោយជូរីពៀតបច្ចុប្បន្នសពអ្នកអុកញ៉ាព្រឹទ្ធមហាឧបាសិកាធម្មញ្ញវិវឌ្ឍនាប៊ុនសេងលីត្រូវបានតម្កល់ធ្វើបុណ្យនៅផ្ទះសម្តេចតេជោនាយរដ្ឋមន្ត្រីនៅក្បែរវិមានឯករាជ្យក្នុងរាជធានីភ្នំពេញ នៅថ្ងៃទី5ខែឧសភាឆ្នាំ2020នេះថ្នាក់ដឹកនាំនៅតាមបណ្ដាស្ថាប័នកំពូលៗរបស់ជាតិនិងមកពីតាមក្រសួងនានាត្រូវបានអនុញ្ញាតឲ្យអញ្ជើញទៅអុជធូបគោរពវិញ្ញាណក្ខន្ធ សពអ្នកអុកញ៉ាព្រឹទ្ធមហាឧបាសិកាធម្មញ្ញវិវឌ្ឍនាប៊ុនសៀងលីនឹងត្រូវដង្ហែមកបញ្ចុះនៅឯស្រុកកំណើតស្ថិតនៅស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំនៅថ្ងៃទី6ខែឧសភា